ចិត្តហ្នឹងទេចឹងខ្ញុំទៅមកពីហ្នឹងដែរគឺអាផ្ទះរៀបអត់សមឃើញដែរនៅកាន់ឆ្វេងដៃហ្នឹងឯងនឹងឥឡូវខ្ញុំឃើញអូប្រាប់ជួងធ្វើមក5ជួងគឺ6មិនតែបាន5ធ្វើមកតបដល់5ជួងតែនិយាយទៅយើងរាល់អ្នកកំណត់ទេបើបងថាបើសិនជាយើងមានពេជ្រហើយខ្ញុំជួបទីផ្សារហើយតែគេបាទតែបើសម្រាប់តែដបសម្រាប់អីមិនមានទីផ្សារជូនទេខ្ញុំនិយាយជាក់ច្បាស់ខ្ញុំឲ្យអ្នកខ្លះគេគិតថាអីបងឯងហើយអ្នកទិញដបហ្នឹងហើយបងឯងមិនក៏អត់ទិញមិនថាខ្ញុំមិនអ្នកទិញដបហ្នឹងណាខ្ញុំប្រាប់ថាខ្ញុំមិនអ្នកទិញដបទេខ្ញុំអ្នកកំណត់ហើយខ្ញុំរកទីផ្សារជូនសម្រាប់ពេជ្រទេតែដបខ្ញុំអត់ចាក់ចូលជាមួយទេគាត់ថាខ្ញុំជួយផលិតហើយខ្ញុំទទួលនូវសេវាកម្មហ្នឹងតែឲ្យខ្ញុំជួយលក់ដបហ្នឹងអត់ទេបាទពួកខ្ញុំផ្ដោតលើ focus របស់ខ្ញុំទៅលើតែផ្នែកពុតទេខ្ញុំមិនយើងមានទឹកទឹកប្រកបណាអាហ្នឹងមកទីផ្សារជូនហើយបាច់ភ័យឯងហៅស៊ីតាមរយៈផលិតហ្នឹងគឺសុខភាពមិនបាច់ចាំភ័យទេខ្ញុំចង់ធ្វើបន្តិចតែទៅណាដែរលក់មកទីដឹកឲ្យយើងបានពេជ្រអូនៅខាងមានឈ្មោះស្រាប់បាទនៅខាងហ្នឹងមានឈ្មោះដៃមិនពេជ្រតែហ្នឹងមានឈ្មោះវាបាទមានតែដៃហើយស៊ីម៉ាឡេហើយនឹងមានសេនេតអីគេវាលោកតាមឈ្មោះវាបាទហើយពេជ្រវាលោកឈ្មោះពេជ្រមកបាទមានដៃមិនអានេះមួយសេនេតអញ្ចឹងហើយអានេះដៃមានតែដៃអញ្ចឹងចុះទៅឈ្មោះស្មារតីចាំយូរទៅចាំមិនដែរនេះវាយហ្មងនេះអត់វាយទេឃើញទៅចាំឃើញចាំហ្នឹងចាធម្មជាតិទៅហ្នឹងណាបើខាងកំពង់ស្ពឺវាត្បូងហ្នឹងតែមានអញ្ចឹងអាតានេះវាប្រភេទនេះអរ៉ាល់ដឹងសាច់ត្បូងហ្នឹងទៅហើយបើពេជ្រវិញគ្រប់ហ្នឹងមិនមិនថាពេជ្រទៅណាចាប៉ុណ្ណឹងមកឲ្យលៀនតែយើងវាมันដឹងថាវាពិតប្រកបតែយ៉ាងម៉េចណាហើយយើងចាក់ស្ដែងហ្នឹងហើយយើងចុចបញ្ជាក់ស្ដែងហ្នឹងបាទហើយយើងមកចាក់ដល់ពេជ្រមែនចុចមកគាត់តែកលៀងខាច់ហ្នឹងលោតណាស់គ្នាមកណាបើបាទនេះគាត់ដបហ្នឹងចាក់មកបាញ់សាច់ដបធម្មជាតិតែខ្ញុំក៏យ៉ាងនេះខ្ញុំមើលទៅគេខ្លាសាច់ខ្លាល្អដែរស្មានពេជ្រចាក់មិនមែនស្អាតមែនស្អាតតែទឹកនេះធំខ្លាំងមិនហីតុកនេះតុកអូវ៉ាវទឹកតាក់ចូលតាក់សើមខ្លាល្អណាខ្លាល្អអាចាញ់រើបានណាបងត្បូងល្អនេះឆ្នៃអីដេញស្ទើនេះបងមិនចង់ឆ្នៃណាបានមកកម្មអត់អត់មានអត់វិញអូត្បូងធម្មតាព្រោះបងយកណាវាប៉ិនទៅលើសម្រាប់ទៅពេជ្រទេពេជ្រនេះត្បូងធម្មតាត្បូងធម្មតាអត់លោតហ្មងមិនអត់លោតទេព្រោះហ្នឹងវាអត់មានឈ្មោះត្បូងទេបើបាញ់លោតវា
គាត់មានថា game stone ឬ game stone មកអាហ្នឹងដបងហ្នឹងអានេះអត់ទេមានថា simulant ហើយនឹង mosinite ហើយ diamond មកចុះនេះមែនពួកឧបករណ៍វិញ100%មកតែចុះថាតែជួយពេញនេះគឺអូខេបើ file link ក៏ load ដែរខ្ញុំយក file link ចុះឲ្យមើលមួយអានេះយើងដបងធម្មតាចុះឲ្យដើរដូចគ្នាណាអានោះសឹកបងដែរទៅតែមកដល់បងបៃលិនវិញណាមកគាត់នេះវាឡើងប្រមាណក្រាស់ដែរនេះវាចុះណាដែរបាទអាហ្នឹងវាមិនមែនពេជ្រទេអាហ្នឹងគ្រាន់តែជាសាច់រឹងបងសាច់រឹងវាលោតចឹងតែវាអត់មានលោតទៅឈ្មោះពេជ្រអីទេគាត់មកចុះមកលោតឈ្មោះតែលោតហើយមែនដូចឧបករណ៍ខ្លះចុចទៅចេះតលោតពីទីណាបើសិនជាឈ្មោះពេជ្រវាចុចមកពេជ្រហ្នឹងហើយដូចបបងចុចមកឲ្យថាអីណាមកចុចដល់មកបានទៅតែវាបើសិនជាចាំមកវាចុចមកគាត់មកប៉ះមិនដឹងចេះទេគាត់មកគាត់មកចុចប៉ះហ្នឹងខ្ញុំគ្រប់អ្នកចង់មកពេញពិតប្រកបមកមិនដាក់បានទៅប៉ះនឹងនេះត្រឹមត្រូវគាត់គាត់ញយប៉ះតែបន្តិចនោះឈ្មោះពេជ្រមកបាទមិនធប់ប្រណិតប៉ះអានឹងយកទៅលុបចេញបានតែដល់អញ្ចឹងវាជាលក្ខណៈដងឯងប៉ុន្តែដងមួយណាកុំបោះចោលណាដងវាទុកឆ្នៃបានបាទសាច់ឡាស្អាតណាអីទៅហើយសាច់លបវាដល់190%អានឹងប្រភេទអានេះយ៉ាងមានស្តូនហ្នឹងបើខោបបើខោបវាស្រួលស្រួលជាមួយជ្រុងតែនេះហាក់មានស្ទោវាបែកហើយតាមដំណើរវាមានកាយទៅមកប៉ះហើយវាប៉ះវាបែកហើយអាណាយើងលក់អត់កាលយើងធ្វើស្មៃលក់អត់បានទេព្រោះអីខ្ញុំនិយាយបញ្ជាក់ប្រព័ន្ធហ្នឹងថាកន្លែងខ្ញុំសំដៅទៅលើពេជ្រទេណាសំដៅទៅលើពេជ្រទេ